រឿងជនស៊ីវិលតាំងក៏ពិតទៅនៅក្នុងស្ថាប័នសមត្ថកិច្ចក្នុងនាមមន្ត្រីនគរបាលយុធធរដែលមានតួនាទីភារកិច្ចបង្ក្រាបបទល្មើសសង្គមគឺសុទ្ធតែមានភ្នាក់ងារសម្ងាត់មានមូលដ្ឋានសម្ងាត់មានប្រជាពលរដ្ឋល្អដែលអ្នកទាំងអស់នោះភាគច្រើនជាជនស៊ីវិលចាំផ្ដល់ព័ត៌មានឲ្យសមត្ថកិច្ចជំនាញពាក់ព័ន្ធអំពីបទល្មើសដែលពួកគេក្រាប់បានឧទាហរណ៍ថាប៉ូលីសព្រមអត់តាន់កម្រិតស្រាលគាត់មានភ្នាក់ងារសម្ងាត់របស់គាត់ក្នុងការប្រមូលព័ត៌មានអំពីមុខសញ្ញាលួចអំពីមុខសញ្ញាឆក់អំពីមុខសញ្ញាកោះផ្ទះឬក៏អំពីមុខសញ្ញាចោបោកលក្ខនឹងលក្ខឧទាហរណ៍យ៉ាងទៅដោយឡែកអង្គភាពកាយឡៃព្រមមិនតាន់កម្រិតធ្ងន់គាត់មានភ្នាក់ងារសម្ងាត់របស់គាត់ដើម្បីប្រមូលព័ត៌មានអំពីឃាតកម្មឃាតករព័ត៌មានអំពីមុខសញ្ញាចាប់ចម្រិតអំពីមុខសញ្ញាប្លន់ប្រវត្តិអានេះឧទាហរណ៍ទេណាហ្នឹងហើយអញ្ចឹងមន្ត្រីគ្រឿងញៀនមន្ត្រីកបាលបង្ការគ្រឿងញៀនគាត់មានភ្នាក់ងាររបស់គាត់បាទដើម្បីផ្ដល់ព័ត៌មានអំពីឧបាយកលប្រព្រឹត្តបទឧក្រិដ្ឋរបស់ជនល្មើសគឺត្រូវតែមានសំបីតែភ្នាក់ងារកយក៏មានសំបីតែមន្ត្រីកយក៏មានភ្នាក់ងារដែរដើម្បីផ្ដល់ព័ត៌មានអំពីតំណែងកិច្ចពន្ធមុខសញ្ញាកិច្ចពន្ធសូរាចរាចរមានអត់មានដូចគ្នាមានដូចគ្នាក៏ប៉ុន្តែវាខុសគ្នាតែប៉ុណ្ណេះទេខុសគ្នាត្រង់ថាបងប្អូនចរាចរយើងគាត់ប្រើជនស៊ីវិលសម្រាប់ចាប់កំហុសអ្នកបើកបរដែលល្មើសនឹងទី1ទៅទី2ប្រើសម្រាប់ស៊ីសុះសញ្ញោដៃ1ដៃ2ដៃ3ដៃ4ពាក់ព័ន្ធនឹងការលុយកាក់អញ្ចឹងជនស៊ីវិលនៅក្នុងវិស័យចរាចរណ៍នេះมันគួរមានទេពុយព្រោះវាអត់មានអីត្រូវទៅស្រាវជ្រាវបាត់ល្មើសស្អីអាហ្នឹងវាការករណីចរាចរណ៍វាជាករណីបាត់លហុកទេបើសិនជាមានបាត់ល្មើសវាភាគច្រើនបាត់លហុកដែលទទួលការផាកវិន័យអញ្ចឹងមើលឃើញមិនដាក់ចឹងទៅហើយដល់ពេលយើងទៅបង្កើតជនស៊ីវិលគ្រប់កន្លែងអញ្ចឹងអ្នកងារគ្រប់កន្លែងអញ្ចឹងបើឲ្យខ្ញុំដើរថតដើរចាប់គាត់ទេច្រើនណាស់គ្រប់កន្លែងកែសម្រួលចំណុចដែលយើងខ្វះខាតព្រោះខ្ញុំខុសបងប្អូនប្រាប់មកខ្ញុំកែបងប្អូនខុសខ្ញុំប្រាប់ទៅវិញកែកែទៅកែមកបានយើងរីកចម្រើនទាំងអស់គ្នាបើមួយគ្រាន់តែប្រាប់មកស្រេចចាចមិនធ្វើតែមិនកែទេបកែករហ័សដល់អញ្ចឹងទៅវាធ្វើឲ្យបងប្អូនប្រជាពលរដ្ឋខ្លះគាត់មានការថ្នាំងថ្នាក់ទៅលើថ្នាក់ដឹកនាំយើងអញ្ចឹងយើងអត់ទេដោយប្រហែលថ្ងៃនឹងអ្នកនាំពាក្យនៅសាលាខេត្តសៀមរាបអញ្ចឹងគាត់និយាយត្រូវតែគាត់ត្រូវសម្រាប់តែខ្លួនគាត់តែដល់ពេលយើងប្រជាជនស្ដាប់មកប្រទេសថាគាត់និយាយអត់ត្រូវគាត់អត់មានការធ្វើខុសត្រូវគាត់អត់មានអីអញ្ចឹងណាបាទអញ្ចឹងគេនិយាយគុណគាត់ដើម្បីគាត់កែលម្អថ្ងៃក្រោយគាត់និយាយសម្ភាសមួយអ្នកកសែតឲ្យតម្លៃអ្នកកសែតឲ្យតម្លៃអ្នកនិយាយជាមួយគាត់ផងដើម្បីកុំឲ្យថាស្ដាប់ទៅខ្លួនជាមន្ត្រីតែនិយាយសម្ដីដូចស្អីស្អីអញ្ចឹងទៅវាពិបាកបាទ